អូខេសួស្តីបងប្អូនទាំងអស់គ្នាថ្ងៃនេះយើងមករៀនប្រើ indicator មួយឈ្មោះថា WinPro Indie ជា indicator របស់ខ្ញុំដែលផលិតប្រើខ្លួនឯងណាយើងមកមើល WinPro Indie เนาะជា indicator ដែលផលិតណាអានេះជា version ទី2ជា update ជា version ទី3ហើយយើងមកមើលថាមានអីគេខ្លះអញ្ចឹង WinPro Indie ជាប្រភេទ indicator ដែលអានលំហជាហៅ Mega Trend ណា Mega Trend គឺអាខ្សែកដាលនេះខ្សែនេះជាខ្សែម៉ែបើន័យថាបើខ្សែនេះជាពណ៌ខៀវណាយើងឲ្យតែលេងបាយឯងបើថាចាំបាយឡើងម្ដងអញ្ចឹងបើខ្សែម៉ែជាពណ៌ខៀវខ្សែម៉ែជាពណ៌ខៀវសញ្ញានេះជាសញ្ញា volume បើសញ្ញា volume នេះជាពណ៌ខៀវដែរណាអញ្ចឹងបើន័យថាយើងលេងបាយការបាយរបស់យើងមិនមែនបាយបដ ாய் ទេណាមិនបាយបដ ாய் ទេការបាយរបស់យើងបាយបានលើកលែងតែទីផ្សារ retest ណា retest គឺទីផ្សារចុះមកណាហើយត្រឡប់ទៅវិញអញ្ចឹងយើងឃើញថាត្រង់នេះយើងឃើញថាត្រង់នេះវាជា resistance ណាហ៎បន្ទាប់មកទីផ្សារធ្លុះ resistance ត្រឡប់មកវិញណាហ៎ហើយទីផ្សារបុកឡើងអញ្ចឹងនៅពេលទីផ្សារបុកឡើងវាធ្វើការ profit ហើយណាហ៎នៅពេលជាពណ៌ក្រហមយើងមិនចាំបាច់ដេញ sell ទេព្រោះឯខ្សែម៉ែជាពណ៌ខៀវយើងអាចលេងបាយបានបដ ாய் តាមលំហនៅពេលដែលទីផ្សារចុះមកខាងក្រោមណាហ៎យើងឃើញណាយើងឃើញ support កាត់ឡើងអញ្ចឹងនៅពេលដែលយើងឃើញ support កាត់ឡើងចុះមកវា reject support នៅពេលcandlestick បន្ទាប់មួយទៀតវាចុះមកប៉ះ support ហើយវាឡើងទៅវិញអញ្ចឹងវិធីការលេងងាយបំផុតគឺនៅពេលដែលវាជាពណ៌ក្រហមយើងសាករាប់នៅពេលដែលវាពណ៌ក្រហមយើងឃើញថាក្រហមខៀវលើកទី1ក្រហមខៀវលើកទី2ក្រហមខៀវលើកទី3បើសិនជាក្រហមខៀវ3ដងដាក់បាយបានណាហ៎ដាក់បាយបានទីផ្សារចុះមកប៉ះក្បត់ឡើងទៅវិញហើយក្បត់ឡើងវាឡើងហើយណានៅពេលដែលជាពណ៌ខៀវចាំណោះថាជាពណ៌ខៀវយើងលេងតាម support បានន័យថាទីផ្សារវាត្រូវតែធ្លាក់មកវិញសិនឃើញទេធ្លាក់មកវិញសិនយើងឃើញត្រង់នេះថាវាមានក្រហមខៀវអញ្ចឹងក្រហមខៀវជា support នៅពេលទីផ្សារចុះមកប៉ះ support ទីផ្សារចុះប៉ះ support ទីផ្សារបុកឡើងទៅវិញអញ្ចឹងនៅពេលដែលវាចុះជ្រុលឬវាចុះច្រើនយើងលក់វានៅ resistance ត្រង់អីគេខៀវក្រហមខៀវក្រហម resistance អញ្ចឹងយើងដាក់លក់មកឡើងទៅលក់មកអញ្ចឹងបើសិនជាយើងឲ្យបានលក់ចុះមកម្ដងទៀតលើកម្ដងទៀតមែនទេចុះមកម្ដងទៀតឡើងទៅវិញយើងឃើញទេខៀវក្រហមអញ្ចឹងខៀវក្រហមនេះជាកន្លែងដែលយើង take profit ណាហ៎អញ្ចឹងនេះជាការប្រើមូលដ្ឋានវិធីការប្រើ WinPro Indie ងាយវាមាន clip សម្រាប់រៀនប្រើបែប advance អ្វីដែលខ្ញុំចង់ប្រាប់នៅ clip នេះគឺជាការប្រើ checking នេះជាការត្រួតពិនិត្យលំហអត្ថភាពនៃ volume វាអស់ហើយឬនៅchecking មានចំណុចល្អមួយបើសិនជាយើងចង់ដឹងថាvolume ដែលយើងឡើងនឹងចុះហ្នឹងពេលណាដែលវាចប់យើងឃើញត្រង់នេះហ៎បើសិនជាយើងរងចាំឲ្យ volume វាបដូរជាពណ៌ក្រហមគឺវានៅត្រង់នេះ candlestick មួយនេះអញ្ចឹង វា late មានថាទីផ្សារវាចុះមកច្រើនហើយទៅ volume វាបដូរតែ checking វាដឹងមុននៅពេលដែលខ្សែពណ៌លឿងវាចាក់ចូលទៅនឹង volume ត្រង់នេះវាធ្វើឲ្យយើងដឹងថាតម្លៃវាចាប់ផ្ដើមចុះអញ្ចឹងនៅពេល checking ខ្សែពណ៌លឿងចាក់ចូលខ្សែ volume ទីផ្សារចាប់ផ្ដើមឡើងយើងមកមើលត្រង់នេះអានេះជាចំណុចល្អរបស់ checking នៅពេលដែលទីផ្សារឡើងដល់កម្ពស់ខ្ពស់បំផុតខ្សែពណ៌លឿងចាក់ចូល volume ឃើញទេចាក់ចូល volume ន័យថាតំបន់ត្រង់ហ្នឹងបរិមាណឡើងវាចាប់ផ្ដើមអស់ហើយអញ្ចឹងយើងមិនចាំបាច់ hold ទៀតទេយើងធ្វើការបិទហ្មងអញ្ចឹងតម្លៃដែលយើងបិទជាតម្លៃល្អបំផុតយើងមកមើលត្រង់នេះទៀតណាយើងមកមើលនៅករណីបែបនេះជាករណីទីផ្សារបុកចុះមែនទេព្រោះវាជាពណ៌ក្រហមខ្សែម៉ែជាពណ៌ក្រហមចាំលេងសាល់បើសិនជា volume ក្រហមដែរលេងសាល់អញ្ចឹង checking មានឥទ្ធិពលបែបណានៃការប្រើប្រាស់នៅពេលដែលខ្សែពណ៌លឿងចាក់ចូលក្រហមឃើញទេខ្សែពណ៌លឿងចាក់ចូលក្រហមមិនតំបន់ត្រង់នេះតំបន់ល្អបំផុតនៃការបិទយើងអាចបិទហ្មងក៏បានឬចាំពេលដែលវាឡើងចុះមកប៉ះ support គេ support គឺក្រហមខៀវជា support ណាហ៎ជា support ចុះមកប៉ះ support ปุ๊បទីផ្សារបុកឡើងឃើញទេនៅពេលដែលខ្សែពណ៌លឿងលើ volume គឺទីផ្សារទាញឡើង
sai bò lưỡng khao một lúng cứ tìm xa tiên chọc thì chỉ cả prai nghe nghe thì giờ mưa trong này hết và sân chỉ dương ở miền checking tầm rom thì dương đang là tìm xa chọc cứ candlestick mini tại bây giờ miền checking dương đang là tìm xa chọc trong này chắp đam chọc p để sai bò lưỡng chạ trôi sai bò kiểu bò kiểu khay nhé chân trong này bây chắp đam chọcปริมาณล้างวิออกไหมปริมาณล้างวิออกไหมเนี่ยฉะนั้นข้างเลือกคือ resistance ไหมเนี่ยเคี่ยวกระหอมคือ resistance เนาะตีซาล้างแต่ปา resistance แถลล้างแต่ปา resistance แถลกันเนี่ยโดยเฉพาะกระหอมฉะนั้นสายปอเหลืองกราวบนลุ้งตีซาตีนจบสายปอเหลืองจะโจลปอกระหอมตีซาตีนล้างเห็นไหมตรงนั้นเห็นไหมนี่เชื่อเก๋กระหอมเคี้ยวคือsupport นะทีมซาชมอปะบุกหลังเฮ้ยนับไปเดี๋ยวสายปอเลี้ยงจะโจลตรงนี้เหมือนไงจึงมีอะไรกี่มีนเคี้ยวกระหอมเจลรีสเตนทีมซาลังแต่ปารีเซนแคลมอยในชีวิตการปลางี้ให้จะคลิปดมโบหมดพอดตั้งแต่ปีปอนดับปมบนในยมบุงเรียนชีวิตศาสตร์ขมายจึงจนพอเปิดชนะไม่ได้ยมอันบันเปลี่ยนตั้งแต่วิมันจำได้ดังจิตราในยมสะสมในยมบันเรียนปีกราประเทศชิชานะฮะยมซึ่งคำทานยมหลังบ้านมุงเรียนแต่ก็เนี่ยบัสเนี่ยแต่ก็เนี่ยจับอารมณ์จองกันยมตลอดหมกมุงเรียนให้จองกันยมโยจำนวนแต่ก็แต่ยมเมียนนั่นโดยเทคนิคสปอร์ตรีสเตนเนี่ยยมจ่ายเมื่อต้องมีงี้ไหมเนี่ยคอมเมนต์คอมเมนต์ท่าจับอารมณ์เรียนนะฮะยมหนึ่งเมื่อถ้าบะมินดำราคาครบครันยมหนึ่งตลอดหมกมุงเรียนอย่างฉบับล้อดอเทรดเดอร์ถึงออนเราประเทศกัมพูชีบ๊ายบาย